ជាទស្សនវិជនជាទីមេត្រីអារ៉ាប៊ីសាអូឌីតបានស្នើទៅកាន់สหរដ្ឋអាមេរិកឲ្យបន្តការអត់ធ្មត់បន្តបន្ថែមទៀតជាមួយការវាយប្រហាររបស់យេម៉ែនដែលលើកកម្ពស់ដឹកតំណែងនៅក្នុងសមរភូមិនេះបតាមការជាងផ្សាយពីទីភ្នាក់ងារសារព័ត៌មានរយតើអារ៉ាប៊ីសាអូឌីតបានស្នើដល់สหរដ្ឋអាមេរិកបន្តអត់ធ្មត់ក្នុងការឆ្លើយតបចំពោះការវាយប្រហារដោយក្រុមហ៊ូទីរបស់យេម៉ែនប្រឆាំងនឹងកប៉ាល់ដឹកតំណែងនៅក្នុងសមរភូមិខណៈដែលទីក្រុងរិយ៉ាដព្យាយាមទប់ស្កាត់ការបំ លិចបំផ្លាញចេញពីសង្គ្រាមអ៊ីស្រាអែលនិងហាម៉ានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃប្រហស្ទី7ខែធ្នូឆ្នាំ2023បើតាមប្រភពចំនួន2ដែលជិតស្និទ្ធនឹងអារ៉ាប៊ីសាអូឌីតថាអំពើបន្ទាវឲ្យមានការអត់ធ្មត់របស់ទីក្រុងរីយ៉ាដទៅកាន់ទីក្រុងវ៉ាស៊ីនតោនគឺមានគោលបំណងបញ្ជាភាពតានតឹងបន្ថែមទៀតរហូតមកដល់ពេលនេះអារ៉ាប៊ីសាអូឌីតពេញចិត្តនឹងវិធីសាស្ត្រដែលសហរដ្ឋអាមេរិកកំពុងប្រើដើម្បីដោះស្រាយស្ថានភាពជំវិញប៉ដេមីននេះរដ្ឋាភិបាល al Arab Saudi មិនធានាមានការឆ្លើយតបចំពោះសារអ៊ីមែលដើម្បីសុំការបញ្ជាក់នោះទេរីឯសេតវិមានបានបដិសេធក្នុងការអត្ថាធិប្បាយគូបញ្ជាក់ថាក្រមហូតីដែលជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់បានហក់ចូលទៅក្នុងចំនួនដល់កំពុងរ eal ដែលនឹងវិញដំបានមជ្ឈឹមពាចាប់តាំងពីសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាដោយការបីប្រហារទៅលើកប៉ាល់ដឹកទំនិញនៅក្នុងផ្លូវដឹកជញ្ជូនសំខាន់សំខាន់ក៏ដូចជាការបាញ់យន្តហោះដ្រូននិងមីស៊ីលទៅកាន់អ៊ីស្រាអែល